ពីថ្ងៃពុទ្ធសប្តាហ៍នេះសម្តេចប៉ាបហ្វ្រង់សឺបានអំពាវនាវឲ្យមានសន្តិភាពនៅក្នុងប្រទេសមីយ៉ាន់ម៉ាកន្លែងដែលបះតង្កិចគ្នារវាងกองកម្លាំងនៅក្បាលដឹកនាំដោយរបបយោធានិងក្រុមបាតុករប្រជាជនរដ្ឋប្រហារដែលធ្វើឲ្យមនុស្សប្រហែលជា200នាក់បាត់បង់ជីវិតនៅចុងបញ្ចប់នៃកម្មវិធីជួបជាមួយនឹងទូតសេនកិច្ចជនប្រចាំសប្តាហ៍នៅបរិវតិកង់ សម្ដេចប៉ាំបាននិយាយជាមួយនឹងតុព្រូយ៉ាងខ្លាំងដោយលោកមានអារម្មណ៍ថាវាចាំបាច់ណាស់ដែលត្រូវនយោបាយអំពីស្ថានភាពនៅប្រទេសមីយ៉ាន់ម៉ាជាទីដែលកន្លែងមនុស្សជាច្រើនជាពិសេសគឺក្មេងៗកំពុងតែប្រឈមនឹងការបាត់បង់ជីវិតដើម្បីផ្ដាល់ក្តីសង្ឃឹមដល់ប្រជាជាតិរបស់ពួកគេការតវ៉ាទូតទាំងប្រទេសជាប្រចាំថ្ងៃបានបន្តនៅក្នុងប្រទេសមីយ៉ាន់ម៉ាចាប់តាំងពីរដ្ឋប្រជាធិបតេយ្យថ្ងៃទី1ខែកុម្ភៈដែលបានបណ្ដេញរដ្ឋាភិបាលនៃមេដឹកនាំស៊ីវិលគឺលោកស្រីអង្គសាងស៊ូជី នៅក្នុងយុបល់របស់លោកសម្តេចប៉ាំបានមានប្រសាសន៍ថាខ្ញុំលុតជង្គង់នៅតាមផ្លូវនៅមីយ៉ាន់ម៉ានិងនិយាយថាសូមបញ្ចុះអង្គើហ ংস ាទៅខ្ញុំលើកដៃឡើងហើយនិយាយថាសូមឲ្យមានការជជែកដើម្បីភាពជោគជ័យគួររំលឹកផងដែរថាសម្តេចប៉ាំ ក្រុមបានធ្វើដំណើរទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាកាលពីឆ្នាំ2017សម្តេចប៉ាំបានលើកយករូបថតដ៏រម ச்சு ចិត្តមួយសន្លឹកបានថតនៅក្នុងរូបភាពនិងវីដេអូកាលពីសប្តាហ៍មុននៅពេលដែលដូនជីកាតូលិកម្នាក់គឺបងស្រីអានរសានុតៅក្នុងអំឡុងពេលនៃការប្រមូលដឹកគ្នានៅតាមដងផ្លូវនៃទីក្រុងមៃគីណាដោយបងស្រីបានលុតជង្គង់នៅចំពោះមុខក្រុមមន្ត្រីនគរបាលប្រដាប់ដោយអវុធ ហើយបានអង្វពួកគេកុំអោយបាញ់អ្នកតវ៉ាហើយដែរយ៉ាងខូចណាស់មន្ត្រីពីរនាក់បានលុតជង្គង់ជាមួយគ្នាក្រោយមកដូនជីបានរៀបរាប់ប្រាប់អ្នកយកព័ត៌មានអំពីរបៀបដែលគាត់បានປັບកងកម្លាំងថាបាតុករគ្រាន់តែស្រែកនិយាយពាក្យស្លោកនានាតែប៉ុណ្ណោះនឹងគាត់បានជំរុញឲ្យក្រុមនគរបាលកុំវាយឬក៏ចាប់ខ្លួនអ្នកតវ៉ាដូនជីអានໂຣຊាបាននិយាយថានៅពេលដែលកងកម្លាំងປັບគាត់ថាពួកគេត្រូវតែបញ្ឈប់អ្នកតវ៉ាបងស្រីបានប្រាប់ពួកគេថា ពកេត្រូវតែឆ្លងកាត់គាត់ជាមុនសិនបើទោះបីជាមានការខិតខំប្រឹងប្រែងរបស់ដូនជីអានរូសាក៏ដោយពលិសបានបាញ់ឧស្ម័នបង្ហូរទឹកភ្នែកចូលទៅក្នុងវងមនុស្សរួមទាំងកំព្លឹងក្រពិនដែលត្រូវបានបានលើសម្លេងនៅពេលបន្ទំនៅក្នុងសិក្តីសនិដ្ឋានរបស់លោកកាលពីថ្ងៃមុនសម្តេចប៉ាំបានជំរុញឲ្យមានផ្លូវនៃការសន្តិនិកដល់ស្មោះត្រង់មួយដើម្បីបញ្ចប់ការបះតង្កិចគ្នាដល់សហគមន៍នេះលោកថាចូលយើងចងចាំថាអង្គរហឹង្សាតែងតែបង្កមហន្តរាយដល់ខ្លួនឯង យើងមិនអាចទទួលបានអ្វីតាមរយៈវានោះទេតែមានតែការខាត់បងហើយពេលខ្លះស្ទើរតែបាត់បងអ வை ໄວគ្រប់យ៉ាង Top 1ប្រែងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងលេខ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ